on ti tang sok ka nao sa mu han ta o cha sa yon tang pram a cha ngo bi lo chai ngo lo chai ngo lo chai ngo lo chai on ti tang sok ka nao sa mu han ta o cha sa yon tang pram a cha ngo bi lo chai ngo lo chai ngo lo chai Just my statue of the seahorse. I don't know what's going on, but let's find out with locals. Do you know what's this doing here, the seahorse? Why the seahorse? Why? Why there is a statue of the seahorse in Kempa? Why do we have a statue of a seahorse in Kempa? Guys, why not a dolphin? Why not a mermaid? Why not a whale? We have a seahorse, and that's the question, and we need to ask the locals. Nobody speaks English here, Audrey. What's going on? I don't know. Maybe it's a seahorse. Oh my God, what's going on here? Tell me, guys, also in the comments, how to say seahorse. In Khmer, is it right? Seahorse, what's going on with the seahorse? This seahorse is an artwork that represents Kampot. Kampot, I love you and I love Cambodia. Hello, bong paona jol nyom on. Nyom jol tha set tay kapong thleak baep ni ha. Yeung kua tae kat ban thoy ka បងគប់ថ្លៃបដាការដើម្បីឲ្យបានប្តីបានប្រពន្ធទាំងអស់គ្នាចាបងប្អូនគិតឃើញចែកគឺល្អបំផុតយើងជាកូនស្រីហ្នឹងមិនបាច់ប្រកបថ្លៃទឹកដោះទេពីព្រោះកូនប្រុសគាត់គេចិញ្ចឹមដោយទឹកដោះដែរចាមិនមែនកូនប្រុសកើតមកបើទឹកកូនស្រីបើទឹកដោះណាបើដូចគ្នាបើកូនប្រុសខ្ញុំវិញបើទឹកដោះឲ្យបើទឹកដោះគោរហូតដល់អាយុ 5000ឬក៏អីផ្សេងផ្សេងអញ្ចឹងណាគេអើគេឥឡូវគឺដូចតែគ្នាទេចុះរបស់របរដូចគ្នាកូនប្រុសឥឡូវហ្នឹងក៏ចេះប្រើលេប្រើគ្រឿងសម្អាងអីដូចតែគ្នាទេអញ្ចឹងខ្ញុំគិតថាបើសិនជាភាគីទាំងភាគីទាំងពីរព្រមព្រៀងស្រឡាញ់គ្នាហើយបងប្អូនអមតថាឥឡូវយើងចំណាយក្នុងកម្មវិធីហ្នឹងអស់ប្រហែលចាឥឡូវយើងចំណាយកម្មវិធីហ្នឹងអស់5000ខាងប្រុសក៏ប្រាប់មកខាងស្រីក៏ប្រាប់មកភ្ញៀវរៀងខ្លួនមកប្រហែលតុកក៏ប្រ
មកទៀតខ្វះខាតប្រមាណគឺយើងជួយចេញបន្ថែមឲ្យកូនទៅអាហ្នឹងប៉ុន្តែយើងត្រូវមានភាពស្មោះត្រង់ដូចគ្នាដែរមិនមែនថាអាងទៅហៅមកខាងស្រីក៏ហៅខាងប្រុសក៏ហៅស្រាប់តែបែរជាមានកំណត់មួយខាងស្រីមិនសូវហៅភៀវឬក៏ខាងប្រុសមិនសូវហៅភៀវដោយសារម៉េចយកមកគង់តែចាត់ចែងចេញលុយស្មើគ្នាទៅដល់ខ្ជិលច្បាក់ចំណងដែរបងប្អូនខ្ញុំឃើញអ្នកខ្លះគាត់មានកំណត់ចេញមកគឺគាត់ខូចមែនគាត់ចេញមកខ្ញុំចង់និយាយថាចេះតាំងពីងាយមកហើយអញ្ចឹងខ្ញុំចង់និយាយថាកម្មវិធីមង្គលការកូនមួយគឺវាមិនអាចរលូននឹងមានក្តីសុខបានទេបើយើងចាប់ផ្ដើមបើកឆាកដំបូងមកយើងជាត្រឡងនឹងគ្នាចេះនឹងគ្នាបែបនេះទៅហើយនឹងយបល់ខ្ញុំគិតអញ្ចឹងបងប្អូនខ្ញុំថាតណតទៅយើងគួរតែដូរកម្មវិធីពីការបង្គាប់ឲ្យទៅខាងកូនស្រីជ្រើណាចាគឺយើងមិនបាច់បង្គាប់ទេធ្វើដូចខ្ញុំនិយាយមិញអញ្ចឹងខ្ញុំគិតថាល្អអត់ដល់ប្រទេសហើយនៅមិនអស់ចិត្តរឿងស្រស់អនាម័យយកមកនិយាយចែកជូនបងប្អូនស្ដាប់កំសែនសบายរីករាយខ្ញុំទៅម៉ាត់មិញខ្ញុំទិញអីវ៉ាន់ទីវ៉ាន់ហើយឲ្យគេគិតលុយហើយខ្ញុំឃើញអាកញ្ចប់ហ្នឹងវាតំណងខ្ញុំស្មានតែស្គាល់កស៊ូបងប្អូនវាមានរសជាតិផ្លែចេកផ្លែប៉មវាស្ទុបរីមានអីអីគ្រប់សពគេដាក់ក្នុងកញ្ច្រែងឡើងតំណងឯងគេទីស្គាល់កស៊ូនេះចាញ់ថ្មីមែនវៃតំណងឆ្ងាញ់ហើយមានគ្រប់រសជាតិហើយយកទៅសួរអ្នកលក់ហើយអ្នកលក់ហ្នឹងវាក្មេងប្រុសវាស្អាតនោះហើយឯងទៅសួរអូននឹងស្គាល់ក៏សួរចេញថ្មីមែនវាងាកមកចេញហើយវាសើចវាមិនស្រួលវាថាឯងនេះទៅធ្វើទៀតហើយថាមិនស្គាល់ក៏សួរអីអានឹងស្រោមអនាម័យលាក់ក្លោកដុកអូកំពុងគេហើយតើឯងវា single វាមិនដែលស្គាល់រសជាតិវានិយាយទៅអត់ស្គាល់ជាតិចឹងវាមិនដឹងស្រោមអនាម័យនឹងមុខមិនទេកំពុងគំងរងៃអងាអូវ៉ាបងប្អូនអើយចូលដល់ហ្គេមទី2ហើយអូយដ
สมองชั่วบ้องอ่อนอุ้ยขังนั่งไปเลยติ๊กเยอะสำคัญทำมาหรือวันผมบ้านหมายลุยกับไม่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 โกนฮะเดี๋ยวเชี่ยอะมันก้อยนิ้วตัวปีมกจังอะนะยิ้มแท็กจองบอกมาลองจังคลอดหมกอ่อย